ឥឡូវមួយទៀតឆ្លងដល់មកពិធីពុទ្ធាពិសេសមួយទៀតក៏ពញ្យល់ពីពុទ្ធាពិសេសហ្នឹងទៀតពីអាបអភិសេកគេថាអភិសេកនឹងមានពីរមួយគេហៅរាជាពិសេសមួយពុទ្ធាពិសេសរាជាពិសេសគឺគេអភិសេកក្សត្រឲ្យលោកឡើងគ្រប់គ្រងរាជសម្បត្តិគេធ្វើពិធីរាជាពិសេសនេះពុទ្ធាពិសេសគឺគេអភិសេកពុទ្ធបដិមាដែលសាងរួចហើយថ្មីហ្នឹងគេធ្វើពិធីអភិសេកពាក្យថាអភិសេកនេះប្រែជាខ្មែរថាពិធីប្រោះព្រំថ្វាយសុគន្ធវេរីទឹកក្រអូបព្រោះទឹកអប់ទឹកក្រអូបយ៉ាងនឹងផ្កាបាចថ្វាយពោជ័យសព្ទសាធុការថ្លែងអំណរអបអរសាទរមិនយើងទៅធ្វើឲ្យព្រះពុទ្ធលោកត្រាស់ដឹងបានទេណាពិធីដូចជាពុទ្ធាពិសេសនេះដែលគេស្រែកជ័យខោគេថ្វាយគ្រឿងក្រអូបទឹកអំគុណធមេលាសបែបយ៉ាងនេះជាតំណាងទេពតាទេអិនព្រំការដែលព្រះសម្មាសម្ពុទ្ធបានត្រាស់ដឹងឡើងជាថ្មីនឹងទេវតាអិនព្រំយមយៈឲ្យសពចក្រវាលហ្នឹងក៏ធ្វើសេចក្តីត្រេកអររីករាយនឹងការត្រាស់ដឹងបរមាពិសេសសម្មាសម្ពុទ្ធញ្ញាណរបស់ព្រះសម្មាសម្ពុទ្ធដែលជាអគ្គបុគ្គលជាកំពូលអ្នកប្រាជ្ញណានៅលោកទេវតាអបអរសាទរក៏មកថ្វាយពោសព្ទសាធុការហ្នឹងថ្វាយទឹកគ្រឿងក្រអូបនិងព្ជីផ្កាស្វាយពោសព្ទសាធុការអបអរសាទរទេអញ្ចឹងបានជាប្រពៃណីនោះដល់មកយើងសប្តាហ៍ថ្ងៃកាលណាសាងពុទ្ធបដិមារួចហើយចាប់សពគ្រូយកមកតម្កល់ធ្វើពិធីពុទ្ធាពិសេសគឺការថ្វាយគ្រឿងក្រអូបដោយទឹកក្រអូបការភ្ញីបាច់ថ្វាយពោសព្ទសាធុការតែប៉ុណ្្នឹងទេមិនមែនយើងទៅថ្វាយពោឲ្យពុទ្ធលោកត្រាស់ដឹងតែកាន់អបអរសាទរនៃការត្រាស់ដឹងរបស់ពុទ្ធហ្នឹងដោយពុទ្ធបដិមាដែលសាងហើយថ្មីទុកដូចជាសម្រេចហើយពុទ្ធព្រះអង្គត្រាស់ដឹងរួចហើយណាហ្នឹងនិយាយពីពុទ្ធាពិសេសរាជាពិសេសគឺគេលើកស្ដេចឲ្យក្រុងរាជដឹងធ្វើពិធីដូចគ្នាអញ្ចឹងដែរគេប្រកបប្រកាសពោថាក្សត្រអង្គនេះគឺយើងបានតង្គមតង្កើងជាកម្ពូលនៃប្រទេសជាតិកម្ពូលនៃប្រជាពលរដ្ឋជាបុគ្គលដែលប្រសើរជាងប្រជាពលរដ្ឋទាំងអស់នៅក្នុងព្រះរាជាណាចក្រហ្នឹងហើយក៏ថ្វាយពោសព្ទសាធុការទៅគេប្រដិស្ថានអញ្ចឹងវាមានពីររាជាពិសេសនិងពុទ្ធាពិសេសបានបញ្យល់ប៉ុណ្ណឹងចុះឲ្យនោមយល់ពីពុទ្ធាពិសេសហ្នឹងហើយពិធីឆ្លងពិធីបុណ្យឆ្លងជាប្រពៃណីទំនៀមទម្លាប់ដូនតាយើងតាំងពីបរមបុរាណមកតើកាលណាសាងសង់អ្វីធ្វើរួចហើយតែងតែពិធីបុណ្យឆ្លងគឺបុណ្យបញ្ចប់ការសាងសង់សប្តាហ៍ថ្ងៃនេះគេមុននឹងសាងសង់ហើយគេតែងធ្វើពិធីបញ្ចុះបឋមសិលាថ្ងៃដំបូងបញ្ចុះធម្មសិលាបញ្ចុះធម្មសិលាគឺគេប្រកាសប្រកោកប្រកាសប្រាប់ដល់មហាជនទាំងឡាយគ្រប់គ្នាហ្នឹងឲ្យដឹងថាឡូវទីកន្លែងនេះគេត្រូវសាងសង់ជាសាលាជាកុដិជាវិហារជាសមិទ្ធផលអីមួយហ្នឹងគេប្រកោកប្រកាសដល់ប្រកោកប្រកាសរួចហើយថ្ងៃជាបន្តទៅជាងចាប់ផ្ដើមសាងសង់ហើយពីថ្ងៃនោះជាបន្តតរៀងរាល់ថ្ងៃទៅរហូតដល់ខែដល់ឆ្នាំសមិទ្ធផលដែលតូចគួរសមក៏មួយឆ្នាំអីទៅចប់ជាមួយឆ្នាំទៅចប់សពគ្រប់ដល់ចប់ហើយនេះគេធៀបឧបមាបដូចជាការឆ្លងធ្វើដំណើរពីថ្ងៃបញ្ចុះបឋមសិលាមកដល់ថ្ងៃដែលបញ្ចប់គេឆ្លងដល់ត្រើយគេធៀបនឹងការឆ្លងព្រែកឆ្លងស្ទឹងពីត្រើយមកខាងទៅត្រើយមកខាងពីត្រើយអាយទៅកាន់ត្រើយនេះអីហ្នឹងឆ្លងដល់ហើយ ឬពំនាំសល់ដែលយើងធ្វើដំណើរឆ្លងភូមិឆ្លងឃុំឆ្លងស្រុកឆ្លងខេត្តឆ្លងប្រទេសឆ្លងទ្វីបអញ្ចឹងដំណើរដើរទៅដល់ផុតគេឆ្លងដល់ហើយនៅការសាងសង់តែចប់ហើយគេថាឆ្លងដល់ហើយចប់សពគ្រប់គេធ្វើពិធីបុណ្យបញ្ចប់ការកសាងហ្នឹងដោយក្នុងថ្ងៃនេះគឺឆ្លងឲ្យសមិទ្ធផលនានាលើលោករៀបប្រាប់ថាមានក្រាលការឡាក្រាលអីណានៅចប់សពគ្រប់អស់ហើយធ្វើពិធីឆ្លងគឺបញ្ចប់ការកសាងហ្នឹងនៃពិធីបុណ្យឆ្លងនេះក៏ជាការមួយដែលប្រកាសប្រាប់ញោមញាតិពុទ្ធបរិស័ទថាអ្វីដែលយើងសាងសង់គឺចប់សពគ្រប់ហើយត្រូវធ្វើបុណ្យបញ្ចប់គឺបុណ្យឆ្លងអញ្ជើញមកប្រជុំគ្នារូបរួមទៅអនុមោទនាត្រេកអរអរសាទរនៃការសាងសង់របស់យើងនោះនៅគ្រាន់តែប៉ុណ្ណឹងទេប៉ុន្តែការឆ្លងសមិទ្ធផលនានានោះក៏អាចឲ្យញោមញាតិនឹងបានបុណ្យបានអានិសង្សច្រើនព្រោះទឹកចិត្តរីករាយសប្បាយប្រកបដោយកុសលធម៌ក្នុងការធ្វើសំណង់នឹងស្រេចបបោហើយបានបុណ្យបានអានិសង្សច្រើនទៀតឥឡូវនិយាយពីការបានបុណ្យនឹងទៀតបានបុណ្យមិនបានពីអាចារ្យឲ្យពោទេណាញោមណាកុំឲ្យទៅស្រវឹងនឹងលឺអាចារ្យឲ្យពោអូព្រោះនឹងស្អីទេស្អាតទៅគូបរោះចឹងមែនប៉ុន្តែសម្រាប់ច្បាប់សាសនាមិនបានពីអាចារ្យឲ្យពោទេបានពីខ្លួនយើងទេលោកថាហេតុដែលនាំឲ្យកើតបុណ្យមានចេតនា3ដែលកើតបុណ្យចេតនាគឺបំណងវត្ថុបំណងរបស់ចិត្តពលនឹងធ្វើអ្វីមួយនឹងកសាងអ្វីមួយនឹងធ្វើខ្លួនឯងក្តីឬអ្នកដទៃគេប្រកាសឲ្យតំណែងការកសាងយើងគ្រាន់តែលឺហើយជ្រះថ្លាសប្បាយចិត្តចង់ចូលរួមក្នុងការកសាងជាមួយនឹងគេនឹងគេហៅពពចេតនាចេតនាខាងដើមមិនទាន់បានចំណាយចាយទ្រព្យធនអីទេគិតរីករាយសប្បាយចង់ចូលរួមនឹងបានបុណ្យម្ដងហើយទី2មញ្ញនចេតនាកាលណានាំយកទ្រព្យទៅចូលរួមបរិច្ចាគទ្រព្យនាំទៅចូលរួមលះទ្រព្យនឹងទៅចូលរួមនឹងគេក្នុងនោះបានបុណ្យលើកទី2ហើយគេមញ្ញនចេតនាលះទ្រព្យដល់ទី3សាងសង់រួចហើយធ្វើរួចហើយជ្រះថ្លាបរិតាមពេលខាងក្រោយគេអបរាបរចេតនាអបរាបរចេតនានេះមិនមែនបានតែម្ដងទេវេលាណាដែលញោមញាតិពុទ្ធបរិស័ទនឹករលឹកឃើញបុណ្យអំពើដែលញោមញាតិកសាងអីដែលធ្លាប់ធ្វើមកហើយធ្វើបុណ្យកឋិនធ្វើបុណ្យផ្កាប្រាក់ឬសាងសង់អីឬធ្វើទានបច្ច័យ4នេះឲ្យតែជាកុសលឲ្យតែនឹករលឹកឃើញបានបុណ្យគ្រប់តែគណៈចិត្តដែលរលឹកឃើញក្នុងមួយជីវិតហ្នឹងឯងមិនបានតែម្ដងទេបើឲ្យតែនឹកឃើញគឺបានគ្រប់រឿងហ្នឹងមួយត្រូវដឹងមិនញោមញាសាងឬអីក៏បញ្ចប់ចោលទៅអត់ទេត្រូវតែនឹករលឹកពេលដែលយើងមានឱកាសមុននឹងសម្រាកសម្រានពេលយប់នឹកឃើញពីកិច្ចការងារល្អដែលយើងបានបរិច្ចាគទ្រព្យសម្បត្តិចូលការកសាងជាផលប្រយោជន៍ជាសាធារណៈប្រើទូទៅនឹងដូចជាសាលារៀនមន្ទីរពេទ្យផ្លូវថ្នល់ស្ពានស្អីទាំងអស់ដែលគេហៅសាធារណៈទាននឹងទាននោះអត់រើសមុខទេគ្មានធ្វើចំពោះបុគ្គលណាទេដោយសាលារៀននឹងញោមញាធ្វើមិនមែនសម្រាប់អ្នកណាមួយទេណាក៏មករៀនបានដែរចូលមករៀននឹងបានអានឹងបើគិតទៅតាមច្បាប់ពុទ្ធសាសនាថាទាននឹងដូចជាធ្វើចំពោះសង្ឃយ៉ាងដែរព្រោះគេមិនធ្វើរើសមុខចំពោះបុគ្គលទេនឹងក៏បានបុណ្យបានអានិសង្សច្រើនណាស់នេះអបរប្រចេតនាកុំភ្លេចបុណ្យអីក៏ដោយតែធ្វើរួចពី20 30 40ឆ្នាំហើយដែរកុំបំភ្លេចឲ្យនឹករលឹកឡើងវិញអំពើល្អនោះនឹងត្រូវបានទទួលអានិសង្សគ្រប់តែគណៈចិត្តគ្រប់ពេលវេលាដែលខ្លួនយើងនឹករលឹកឃើញនឹងឯង បើមិនប្រាប់ទេញោមត្រេកអរតែម្ដងប៉ុណ្ណឹងឯងតែរួចទៅឈប់ហើយបើអញ្ចឹងវាខាតបុណ្យស្ដាប់បានទេឯងរហូតដល់ទៅយើងនឹងដង្ហើមចំក្រោយនឹងមុននឹងលះលោកតើត្រូវតម្កចិត្តនឹងនឹករលឹកមโนចិត្តនឹងនឹករលឹកស្រាវជ្រាវអំពើល្អដែលបានធ្វើហើយគ្រប់វ័យគ្រប់ខែគ្រប់ឆ្នាំតើនឹករលឹកក្នុងចិត្តតែតែស្រាវជ្រាវរកសេចក្តីល្អដែលជាទូកុសលហ្នឹងនឹងពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធឧសម្ដែងតែអញ្ចឹងនេះហេតុដែលនាំឲ្យកើតបុណ្យមាន3មិនមែនបានពីអាចារ្យអោយទេណាញោមញាតដែលមិនដឹងទៅស្វឹងនឹងពោះអាចារ្យហ្នឹងក៏គេទៅយើទេអត់ដឹងតែបើគេយល់ទៅឲ្យឲ្យក៏ដោយមិនឲ្យក៏ដោយបុណ្យមិនបានទេបានពីខ្លួនយើងទេបងបាបក៏កើតតែពីខ្លួនយើងបុណ្យក៏កើតតែពីខ្លួនយើងទៅណាសម្រាប់ពុទ្ធសាសនានោះបងឥឡូវអធិប្បាយប៉ុណ្ណឹងចុះបញ្យល់ទៅតាមកម្មវិធីបុណ្យនោះបញ្យល់ឲ្យគ្រប់កម្មវិធីហ្នឹងឲ្យបានយល់ដឹងបង្រៀនឲ្យចេះដឹងចឹងបើឥឡូវនេះតទៅគោលធម៌ដែលត្រូវលើកមកសម្ដែងជូនក្នុងកម្មវិធីបុណ្យថ្ងៃនេះគឺលើកពីសង្ឃហធម៌របស់មេដាបិតាដែលត្រូវសង្គ្រោះកូនប្រុសកូនស្រីរបស់ខ្លួននឹងតាមពុទ្ធភាសិតពុទ្ធឱវាទរបស់ព្រះសម្មាសម្ពុទ្ធលោកត្រង់សម្ដែងបង្រៀនប្រាប់ម៉ែឪថាត្រូវសង្គ្រោះកូនប្រុសស្រីរបស់ខ្លួននោះពាក្យថាសង្គ្រោះនេះបាលីថាសង្ឃហៈប្រែជាខ្មែរថាជួយដល់កូនរបស់ខ្លួនហ្នឹងថាសង្ឃហៈធម៌គឺធម៌ដែលម៉ែឪហ្នឹងជួយទំនុកបំរុងដល់កូនប្រុសកូនស្រីរបស់ខ្លួនហ្នឹងដោយស្ថាន5យ៉ាងមានធម៌5យ៉ាងពុទ្ធលោកបង្រៀនម៉ែបង្រៀនឪឲ្យសង្គ្រោះជួយដល់កូនប្រុសស្រីរបស់ខ្លួនហ្នឹងវិញម្យ៉ាងទៀតក៏សំបញ្ជាក់ដែរថាពុទ្ធសាសនានេះទាក់ទងតែនឹងសង្គមមនុស្សទេណាខុសពីសង្គមមនុស្សគ្មានទាក់ទងនឹងអីទេសូមឲ្យយើងញាតិជ្រាបអញ្ចឹងទាក់ទងតែនឹងជីវិតរបស់មនុស្សរស់ទូទៅទាំងអស់ហើយញោមញាតិពុទ្ធបរិស័ទភាគច្រើនយល់ពុទ្ធសាសនាមានប្រយោជន៍ក្នុងខ្មោចនេះច្រើនណាស់បងកាលណាឃើញមនុស្សស្លាប់គេជានិមន្តប្រសង់ទៅសូត្រធ្វើបាំងស្កូលឲ្យខ្មោចសូត្រធ្វើឲ្យខ្មោចស្ដាប់អត់ទេថ្ងៃនេះប្រាប់ទៀតតើងាប់ទៅឲ្យគ្មានទាក់ទងអីនឹងធ្វើប្រពុតបានទៀតទេគ្មានស្ដាប់គ្មានអីឮទៀតទេអ្នកដែលនិមន្តប្រសង់ទៅសូត្រនោះមនុស្សរស់ទេកូនចៅសាច់ញាតិទេគេមន្តទៅមិនមែនខ្មោចនឹងមកមន្តឲ្យទៅសូត្រធ្វើខ្លួនឯងស្ដាប់ទេកុំឲ្យយល់ច្រឡំយមញាតិច្រើនណាស់ថាពុទ្ធសាសនាមានប្រយោជន៍ខ្មោចថ្ងៃនេះប្រាប់ទៀតដឹងថាអត់មានទាក់ទងអីនឹងខ្មោចទេខ្មោចហ្នឹងក៏ទាក់ទងសាសនាបានហ្នឹងក៏គិតនៅមនុស្សដែលយើងដែលមិនទាន់ងាប់ទេតែងាប់ខ្មោចដាច់ស្រឡះពីពុទ្ធសាសនាហើយនឹងសំបញ្ជាក់ច្បាស់អញ្ចឹងខ្មោចស្លាប់ទៅគ្មានការងារធ្វើអីទៀតទេកាន់យកតែផលរបស់បាបបុណ្យដែលខ្លួនធ្វើក៏នៅជាមនុស្សរស់បានបណ្ណាយកប៉ុណ្ណឹងឯងគ្មានធ្វើអីថែមទៀតបានទេខ្មោចអត់មានសំសិលអត់មានធ្វើទានធ្វើសមាធិអីបានទេអានឹងមួយទៀតអូយន់ចាំច្រើនណាស់កាន់តែខុសទៀតអាពុទ្ធសាសនាទាក់ទងនឹងមនុស្សរស់ដូចជាក្នុងធម៌ទេសនាដែលអាត្មាលើកគោលមកសម្ដែងតែនិយាយពីកិរិយារបស់មេដាបិតាសង្គ្រោះកូនប្រុសស្រីនឹងវិធម៌របស់ពុទ្ធលោកសម្ដែងណាបងអាត្មាគ្រាន់ជាអ្នកនាំយកពុទ្ធដីការបស់ពុទ្ធពីក្នុងគម្ពីរបត្រៃបដកមកសម្ដែងប្រាប់តែមិនមែនធម៌របស់អាត្មាទេ ព្រោះធឿនោះវាអាកំបាំងមិនសូវមានធម្មកថាណានាំយកធឿដែលតាកតងនឹងជីវិតម្ដងរបស់មនុស្សមកសំដែងទេប៉ុន្តែច្រើនតែសំដែងពីធឿអីដតីផ្សេងផ្សេងច្រើនតែនាំញោមញាតទៅកាន់សួគ៌កាន់និព្វាននឹងឯងតែម្ដងសំដែងបែបហ្នឹងវាមិនត្រឹមត្រូវទេត្រូវបញ្យល់មនុស្សឲ្យយល់ពីជីវិតបច្ចុប្បន្នប្រយោជន៍បច្ចុប្បន្នសិននេះជាប្រយោជន៍ទី1ព្រោះពុទ្ធសាសនាយើងសិក្សាក្នុងនោះទៅឃើញអ្នកគោរពពុទ្ធសាសនានឹងបានទទួលប្រយោជន៍3យ៉ាងពីការគោរពពុទ្ធសាសនាទី1ប្រយោជន៍ក្នុងបច្ចុប្បន្នទី2ក្នុងបរលោកទី3ក្នុងព្រះនិព្វានឬយើងនិយាយថាសម្បត្តិមនុស្សសម្បត្តិឋានសួគ៌និងនិព្វានតែសម្បត្តិមនុស្សហ្នឹងមិនសូវមានអាណាបញ្យល់ទេមិនសូវមានធម្មកថាណាលោកយកមកលាតត្រដាងពីជីវិតមនុស្សទេហើយព្រះពុទ្ធលោកសម្ដែងថាសម្បត្តិមនុស្សនេះហើយជាជើងទៅសជាគ្រឹះជាចិន្តាឲ្យមនុស្សទៅកាន់សួគ៌និព្វានបានគឺសម្បត្តិមនុស្សហើយដល់អញ្ចឹងទៅសម្ដែងធម៌មិនគិតពីសម្បត្តិមនុស្សទៅគិតទៅសួគ៌និព្វានណាមកទៅមិនរួចបើសម្បត្តិមនុស្សយើងមិនយល់ផងធ្វើមិនទៅកើតបានអាត្មាភាពទៅទេសនានៅទីណាក៏ថាសម្ដែងតែពីធម៌ដែលទាក់ទងនឹងជីវិតមនុស្សបច្ចុប្បន្នលោកីនេះឯងឲ្យមនុស្សធ្វើជាសម្បត្តិមនុស្សឲ្យសម្រេចសិនបានមានកម្លាំងនឹងឆោងទៅរកសួគ៌និព្វានបានវាតាមដាប់3កម្មចិន្តា3កម្មចឹងឥឡូវនេះសម្ដែងពីកម្មទី1ហ្នឹងហើយដែលមនុស្សត្រូវសង្គ្រោះគ្នាហ្នឹងបានជាចាក់លើកយកសង្ឃហធម៌របស់មេដាបិតាមកសម្ដែងក្នុងទីនេះព្រោះឲ្យសមនឹងសាលាបឋមសិក្សានិងវិទ្យាល័យនេះវាទាក់ទងនឹងឯងបងមេដាបិតានេះព្រះសម្មាសម្ពុទ្ធលោកសម្ដែងក៏បីសង្គ្រោះជួយដល់កូនប្រុសកូនស្រីរបស់ខ្លួនដោយស្ថាន5យ៉ាងសង្គ្រោះទី1ការចិញ្ចឹមមិននិយាយទេនិយាយពីការអប់រំព្រោះការចិញ្ចឹមមិនបែកអាសាមិនពូលទេក្នុងនិយាយពីការជួយសង្គ្រោះអប់រំទី1មេដាបិតានេះក៏បីណែនាំកូនប្រុសស្រីរបស់ខ្លួនពោឲ្យប្រព្រឹត្តល្អក្នុងឥរិយាបថទាំង4ចឹងព្រោះព្រះសម្មាសម្ពុទ្ធលោកថាម៉ែឪនឹងជាគ្រូទី1របស់កូនហើយគ្រូនៅសាលាហ្នឹងគ្រូទី2ទេណាគ្រូទី1នៅផ្ទះណាគេពពាចាហ្នឹងពុទ្ធលោកប្រាប់តែចឹងណែនាំកូនឲ្យតាំងនៅក្នុងសេចក្តីល្អតាំងពីនៅតូចតូចមកដេកដើរឈរអង្គុយគ្រប់ឥរិយាបថទាំង4ដេកក៏បង្រៀនឲ្យដេកដោយសមរម្យឥរិយាបថដេកឲ្យល្អដើរក៏បង្រៀនដើរនឹងឲ្យល្អត្រឹមត្រូវដើរក្នុងទីប្រជុំមហាជនមានចាស់ទុំប្រាប់ថាឲ្យដើរចេះអោនចេះលំទោនអាហ្នឹងឥរិយាបថល្អណែនាំបដិចឹងឈរឈរទៀតក៏ក្តីត្រូវឈរឲ្យល្អក្នុងទីដែលគួរឈរហ្នឹងកុំឲ្យចងេងចងាងប្រទើសប្រទើសតែការឈរវាមិនជាការចំហរបស់ពួកសប្បុរសទៅពួកអសប្បុរសចងេងចងាងអង្គុយទៀតសោតអង្គុយទៀតសោតក៏ត្រូវបង្រៀនឲ្យអង្គុយត្រឹមត្រូវប្រពៃណីរបស់ខ្មែរយើងគឺអង្គុយបត់ជើងត្រឹមត្រូវយ៉ាងមើលទៅសភាពរក្សាក៏ឲ្យអង្គុយចងេងចងាងពេនចុះកងតាក់ខ្លាសណ្ដូបដៃសណ្ដូបជើងក្នុងទីប្រជុំរបស់ជនមនុស្សច្រើនណាស់ហើយជាងកាលអង្គុយមែនបើដល់ប្រែជើងមិនដឹងប្រែជើងធ្វើម៉េចទេអត់ចេះប្រែជើងទេព្រោះតែម្ដងអង្គុយយូរទៅជើងវាចុកវាគៀងហើយត្រូវការប្រែជើងដល់ការប្រែជើង អំម៉ែឪមិនបានរៀនបានប្រកបឲ្យក្រងកាយវិជាការកាយវិជាដោះជើងបាននៅធាកជើងទៅមុខចចងែងចឹងណាវាអត់របៀបគេតែវាអត់ល្អឆ្កឹនចង់គេប្រែជើងក្រាន់តែជើងគេមិនលាតទេគាត់គេក្រោកឈរឡើងគេត្រឡប់ជើងជើងនៅបាត់ដដែលអ្នកមិនដឹងទេដោះជើងឆ្ងេងឆ្ងាងធាក់គេធាក់ឯងអង្គុយក្បែរអានឹងអត់ល្អអានឹងវាយើងមិនបានអប់រំឲ្យកូនតាំងនៅក្នុងអំពើដែលល្អហ្នឹងក្នុងអរិយាបថហើយសម្ដីវាចាវោហាហ្នឹងត្រូវបង្កើបឲ្យកូនចេះបាតចេះចាស់ចេះខ្ញុំស្គាល់ពុកស្គាល់ម៉ែមីងមេអ៊ំយ៉ាងពោលវាចាសភាពរក្សាតនប្លន់ក្នុងអរិយាបថទាំង4អានឹងចឹងណែនាំឲ្យធ្វើសេចក្តីល្អទី1ហើយហ្នឹងគ្រូបង្រៀនទី1បើយើងមានដែលដឹងថាពុទ្ធលោកប្រាប់ថាយើងម៉ែឪនៃគ្រូទី1ណាអត់ដឹងទេអូពុទ្ធថាម៉ែឪគ្រូទី1ថាពពអាចារ្យអាចារ្យខាងដើមគេហ្នឹងគ្រូនៅសាលាគឺគ្រូទី2ទេបើគ្រូទី1នេះអប់រំណែនាំបានល្អហើយគ្រូទី2ងាយទេបើគ្រូទី1គេវឹកវើព្រោះគេមានអរិយាបថល្អអានឹងទី1សង្គ្រោះអញ្ចឹងទី2ឃើញកូនប្រុសស្រីធ្វើអ្វីដែលវាមិនសមរម្យអំពើឆ្កឹមឆ្កងហ្នឹងឬអំពើបាបផ្សេងផ្សេងដែលកើតពីកាយវាចាចិត្តត្រូវហាមប្រាមកូនបញ្យល់កុំឲ្យធ្វើកូនអំពើនេះជាអំពើដែលមិនល្អអ្នកស្រុកអ្នកភូមិឃើញគេដៀលថាអត់ពូជអត់បោច្រឡំខាមអីសពបែបសពយ៉ាងគេថាជាអំពើដែលគេអត់ចូលចិត្តគេស្អប់ហាមប្រាមកុំឲ្យធ្វើនេះទី2ទី3កាលណាបើកូនប្រុសកូនស្រីចម្រើនលូតលាស់ធំឡើងល្មមទទួលការសិក្សារៀនសូត្របានហ្នឹងក៏បីមេដាបិតានោះនាំកូនចូលទៅកាន់សាលារៀនដើម្បីរៀនអក្សរសិល្ប៍វិជ្ជាសពបែបសពយ៉ាងទី3នេះសំខាន់បំផុតឲ្យកូនទៅរៀនព្រោះការសិក្សារៀនសូត្រនេះអាចឲ្យកូនយើងមានចំណេះចេះដឹងចម្រើនលូតលាស់ដោយបញ្ញានឹងសំខាន់បំផុតមិនត្រូវប្រហែសទ្វេទេសម្រាប់លោកជាមេដាបិតានោះត្រូវតែណែនាំកូនទៅកាន់សាលារៀនកូនទៅរៀនហើយក៏បីមើលការងាររបស់កូនដែលទៅរៀនមកផ្ទះវិញយើងមើលកូនរៀនបានស្អីអីថ្ងៃនេះថ្ងៃនេះមើលកម្មវិធីរៀនរបស់កូនត្រូវយកចិត្តទុកដាក់ជាទីបំផុតសម្រាប់ការរៀនសូត្រពីព្រោះមនុស្សកើតមកជាមនុស្សដូចតែគ្នាប៉ុន្តែដល់ជីវិតរបស់មនុស្សជីវភាពរបស់មនុស្សមិនដូចគ្នាទេមនុស្សដូចតែគ្នាមែនប៉ុន្តែជីវិតការរស់នៅរបស់មនុស្សវាផ្លេកគ្នាមានខ្លះមានស័កមានយសមានទ្រព្យសម្បត្តិធំធេងទៅខ្លះលបំបង់គួទៅខ្លះក៏ក្រខ្សត់ខ្សោយខ្វះទ្រព្យសម្បត្តិហ្នឹងអានឹងថាមកពីអីវាមានហេតុវាគេអ្នកមានទ្រព្យសម្បត្តិខ្ពង់ខ្ពស់យសស័កធនធានច្រើនគឺគេមានបញ្ញាអ្នកដែលខ្សត់ខ្សោយព្រោះជីវិតរស់នៅខ្សត់ខ្សោយខ្វះខាតតាំងពីទ្រព្យសម្បត្តិបែបមកពីអត់មានបញ្ញានឹងឯងវាប្លែកគ្នាអញ្ចឹងអានឹងជារឿងពិតហើយបើនិយាយពីពុទ្ធសាសនាវិញពុទ្ធលោកឲ្យយើងនេះកំចាត់សេចក្តីល្ងងសេចក្តីល្ងងហ្នឹងជាសត្រូវរបស់ពុទ្ធសាសនាពុទ្ធលោកឲ្យមនុស្សកំចាត់សេចក្តីល្ងងចេញពីព្រោះព្រះសម្មាសម្ពុទ្ធជាបរមគ្រូលើងជាមហាអ្នកប្រាជ្ញជាកំពូលអ្នកប្រាជ្ញមានបញ្ញាគ្មានទិសទល់កន្លែងណាទេបញ្ញារបស់ពុទ្ធគ្មានកំណត់ព្រំដែននៃរោគទីបំផុតមិនមានទេនឹងបញ្ញាយើងនិយាយថា ពុទ្ធសាសនាជាសាសនាបញ្ញាក៏បានព្រោះអ្នកកាន់ពុទ្ធសាសនាត្រូវតែចេះដឹងតែអាត្មាបញ្យល់ខាងដើមហើយថាធ្វើអីដែលមិនចេះមិនដឹងនោះអត់បានទេអាហ្នឹងខុសទោសក្នុងពុទ្ធសាសនាត្រូវតែសិក្សារៀនសូត្រឲ្យចេះដឹងយ៉ាង។